ជារនធនថតខ្លាំងណាស់ម៉ូតូនិងម៉ូតូពុនលះគ្នាពេញដំណិងបណ្ដាលឲ្យស្លាប់ម្នាក់និង២នាក់ទៀតក្នុងរោងរបុសធ្ងន់ខេតកណ្ដាលយងហោចណាស់ក៏មានមនុស្សម្នាក់ស្លាប់បាត់បង់ជីវិតភ្លាមភ្លាមនៅក្នុងកន្លែងកើតហេតុនិង២នាក់ទៀតបានរោងរបុសធ្ងន់នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងម៉ូតូនិងម៉ូតូដោយពុនលះគ្នាពេញមួយដំណិងកាលពីថ្ងៃទី13ខែមីធូណាឆ្នាំ2022 ដោយនៅវេលាម៉ោង18:30នាទីនៅលើគំនាត់ភ្លៅជាលេខ6ត្រង់ចន្លោះគីឡូម៉ែត្រលេខ32និង33ដោយនៅត្រង់ចំណុចភូមិវត្តថ្មីឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលហើយបតាមមន្ត្រីនគរបាលចរាចរស្រុកមុខកំពូលបានឲ្យដឹងថាជនរងគ្រោះបានស្លាប់មានឈ្មោះអិនសុកគឿនប្រភេទប្រុសអាយុ40ឆ្នាំដោយមានទីលំនៅនៅភូមិព្រែកជ្រៅ ឃុំរោការកောင်២ស្រុកមុខកំពូលខេត្តគ ند ាលបានបើកបោម៉ូតូម៉ាក Honda សេ125ពលក្ ማ ៅដែលមានពាក្លាលេខភ្នំពេញ 1CB 2839ចំណែកឯភិកីម៉ូតូមកខាងទៀតម៉ាក Honda Trim ទុនសេ125ពលក្ ማ ៅដែលមានពាក្លាលេខភ្នំពេញ 1CG 6540បើកបោដោយឈ្មោះសៀងចន្ទធីភេទប្រុសអាយុ23ឆ្នាំ បានមានទីលំនៅនៅភូមិវ៉ារិនឃុំខ្ចៅស្រុកកងមាសខេត្តកំពង់ចាមបានរងរបួសធ្ងន់ហើយមានអ្នករួមដំណើរម្នាក់មានឈ្មោះ cham vuthi ភេទប្រុសអាយុ24ឆ្នាំបានរងរបួសធ្ងន់ហើយមានទីលំនៅនៅភូមិឃុំជាមួយគ្នាហើយតាមប្រភពដដាលបានបន្តថានៅថ្ងៃកាត់ហាតគេបានឃើញម៉ូតូមួយគ្រឿងម៉ាក Honda C125 ពលខ្មៅដែលមានពាក់ផ្លាកលេខភ្នំពេញ 1CB 2839 បាយបោដែលឈ្មោះអិនសកឿនភេទប្រអាយុ40ឆ្នាំដោយមានទីលំនៅនៅក្នុងភូមិព្រែកជ្រៅខុំរកាកង2ស្រុកមុខកំពូលខេត្តកណ្ដាលដោយមិនមានពាក្យមោសុខភាពទីបានធ្វើដំណើរពីត្បូងតាជើងដោយបាយបោបញ្ច្រាស់ទិសលុះមកដល់ចំណុចកាត់ហេតបានបត់ស្ដាំទៅទិសខាងកើតស្របពេលនោះក៏មានម៉ូតូមួយគ្រឿងម៉ាក Honda C125 ពលខ្មៅដែលមានពាក្យផ្លាតលេខភ្នំពេញ1 CG helps ប្រាំសាយសាប់បើបေါ်ដែលឈ្មោះសៀងចន្ទធីភេទប្រុសអាយុ23ឆ្នាំដែលមានទីលំនៅនៅភូមិវ៉ារិនឃុំខៅស្រុកកងមាសខេត្តកំពង់ចាមដោយបើបေါ်មានពាក្យមោះសวัสดิភាពដោយមានអ្នករួមដំណើរម្នាក់ឈ្មោះឆាំវុធីភេទប្រុសអាយុ24ឆ្នាំដែលមានទីលំនៅនៅភូមិជាមួយគ្នាដោយមិនបានពាក្យមោះសวัสดิភាព ដែលបានធ្វើដំណើរពីជើងទៅតាបងហើយបានមកបុកម៉ូតូដែលបត់ស្ដាំឆ្លងផ្លូវពីលិចទៅខាងកើតបណ្ដាលឲ្យស្លាប់ដល់អ្នកបើកបងម៉ូតូឆ្លងផ្លូវឈ្មោះអិនសកឿននៅក្នុងខេត្តកណ្ដាលនិងរបួសធ្ងន់ដល់អ្នកបើកបងម៉ូតូឈ្មោះសៀងចាន់ធីព្រមទាំងអ្នករួមដំណើរឈ្មោះឆាំវុធីហើយបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យបង្អែករកាកៅ1 ឯក្រៅពីទទួលបានព័ត៌មាននេះគម្លាំងពោះប្រេងដំបងនិងគម្លាំងជំនាញបានចូលទៅដល់កន្លែងកើតហេតុហើយបានពិនិត្យកន្លែងកើតហេតុនិងធ្វើការវះវែងរួចហើយបានយកម៉ូតូទាំងពីរទៅរសារទុកនៅអធិការដ្ឋាននគរបាលស្រុកមុខកំពូលចំណាយឯសពមន្ត្រីជំនាញបានធ្វើកំណត់ហេតុប្រកលសពជូនក្រមក្រសាលយកទៅធ្វើបុណ្យតាមប្រពៃណីហើយបន្តតាមការសនេឋាន គឺដោយសារអ្នកបើកបော်ម៉ូតូ Honda Croom 25ដែលមានពាក្យផ្លាលេខភ្នំពេញ 1CB 2839បើកបော်បញ្ច្រាស់ទិសឲ្យបត់ស្ដាំខ្វះការប្រុងប្រយ័ត្នចំណៃឯម៉ូតូ Honda Croom 25ដែលមានពាក្យផ្លាលេខភ្នំពេញ 1CG 6540បើកបော်លឿនហើយបានមកបុកម៉ូតូដែលបត់ស្ដាំឆ្លងផ្លូវពេញទំហឹង